nhom chinh video chờ nó biết mong comment số chờ mình tên tha qua thay nhom mà dụ hai khani hai khla dụ ôn nhom tị tuổi phong mà tai sọ qua chủ trong hayสบายវិញក៏ឈួនតាហើយសួរថាខ្ញុំធ្វើមិនឥឡូវថ្ងៃហ្នឹងខ្ញុំមកសុំចេញវីដេអូប្រាប់ហ្មងទៅបងស្រីដែរយូចាប់ពី30ជាងឡើងទៅខ្ញុំជឿថាតែជួបបញ្ហាគេងអត់លក់សក់ជ្រូស្បែកខ្មៅស្អាប់ហើយជាពិសេសគឺរាំងរដូវឬក៏រដូវមកខានមកតិចមកអីចឹងហ៎បងប្អូនហើយសួរថាមិនបានខ្ញុំដឹងដោយសារខ្ញុំក៏អាយុជាង30នឹងដែរហើយខ្ញុំសិតធ្លាប់ជួបបញ្ហាហ្នឹងប៉ុន្តែឥឡូវឡើងអីហើយដោយសារជាក់ស្ដែងយើងអាយុចាប់ពី30ជាងឡើងទៅ collagen សារជាតិ collagen ក្នុងខ្លួនយើងបាត់បង់ច្រើនណាបងប្អូនមិនមែនដូចគេ8 10ដូចគេ6 10អីទេអញ្ចឹងយើងត្រូវរកអីញ៉ាំជំនួយបើសុខភាពបើរាងកាយនឹងឯងហើយខ្ញុំញ៉ាំជាមួយនឹងឈុតនេះបងប្អូនសួរខ្ញុំច្រើនណាចាឈុត Nano Japan នេះចានិយាយទៅគឺខ្ញុំញ៉ាំតាមការណែនាំរបស់គេហ្មងចាហើយល្អមែនខ្ញុំឃើញថាឥឡូវហ្នឹងគឺអត់មានបញ្ហាគេងអត់លក់ហ្នឹងទេចាអញ្ចឹងបងណាដែលគាត់ជួបបញ្ហាគេងអត់លក់ស្បែកខ្មៅស្អាប់អីជ្រួញអីហ្នឹងណាបងប្អូនអាចសាកឈុត30បូកគេនេះចាហើយឈុតហ្នឹងក៏ល្អសម្រាប់អ្នកដែលទៅសម្រាប់កូនហើយដែរយើងបាត់បង់ឈាមយើងខឹងយើងមុំឲ្យអន់ចិត្តច្រើនអីចឹងណាយើងតែមានបញ្ហាហ្នឹងហើយសម្រស់យើងក៏វាអន់ថយហើយស្បែកយើងក៏ខ្មៅស្អាប់ដែរពេលដែលយើងសម្រាប់កូនហើយអញ្ចឹងយើងគួរតែរកអីញ៉ាំទៅនេះអាចសាកជាមួយនឹងឈុត30ឆ្នាំឡើងរបស់គេខាង Nano Japan ហ្នឹងបងប្អូនខ្ញុំមិនមែនអ្នកលក់ទេចឹងបងប្អូននេះអីចាំឆាតចូល page ខាងគាត់ខ្លួនឯងទៅហើយការញ៉ាំក៏អត់មានពិបាកដែរគឺខ្ញុំញ៉ាំជាឈុតចឹងហ្មងអានេះមួយថ្ងៃ2គ្រាប់ហើយអានេះញ៉ាំយប់ឡើងមួយគ្រាប់ចាមួយសប្តាហ៍ហ្នឹងញ៉ាំ2ទៅ3ដងអីទៅចាហើយតែបើនេះយើងញ៉ាំរាល់ថ្ងៃចាអត់មានពិបាកទេបងប្អូនហើយអត់មានបាក់ញ៉ាំទេណាឈុត Nano 30បុករបស់គេហ្នឹងគឺស្រួលញ៉ាំណាស់ដំបូងឡើយក៏ខ្ញុំអត់ចង់ហ៊ានញ៉ាំដែរខ្ញុំខ្លាចញ៉ាំពិបាកអីចឹងណាតែធាតុពិតឆ្ងាញ់ហ្មងធាតុពិតឆ្ងាញ់ណាបងប្អូនខ្ញុំឡើងញៀនឥឡូវអញ្ចឹងបងប្អូនស្រីណាដែលជួបបញ្ហាដូចខ្ញុំរៀបរាប់ជាពិសេសការគេងអត់លក់តែយើងគេងអត់លក់ញឹកញាប់យើងឆាប់ចាស់ណាបងប្អូនហើយបងប្អូនឆ្ងល់អីឆាតសួរពេកគេទៅណាលំអិតពីការញ៉ាំពីអីទៅព្រោះគេមានប្រាប់ពីការញ៉ាំប្រាប់ពីអត្ថប្រយោជន៍ផ្សេងអានេះខ្ញុំនិយាយត្រួសពីអត្ថប្រយោជន៍ដែលខ្ញុំជួបខ្លួនឯងពេលដែលខ្ញុំញ៉ាំហើយនឹងទេហើយបងស្រីដែលគាត់សម្រាប់ដល់វះកាត់តែជួបបញ្ហាឈឺចុកហូរចង្កេះខ្នងនឹងឯងបងប្អូនអញ្ចឹងអាចរកញ៉ាំទៅជួយឲ្យយើងកាត់បន្ថយការឈឺចុកហូរចង្កេះខ្នងយើងហើយថែមទាំងសះមុខរបួសយើងឆាប់ជាទៀតណាស្នាមវាស្នាមផ្លែអីហ្នឹងបងប្អូនចាអញ្ចឹងកុំភ្លេចណាអ្នក30ជាងរកអីជំនួយញ៉ាំដើម្បីបើសុខភាពបើសម្រស់បើស្បែករបស់យើងណាបងប្អូនព្រោះអីតែយើងចំណាស់នេះហើយឆ្អឹងយើងក៏រៀងចាប់ដើមស្ពោតរៀងអីដែរចាប់ដើមរៀងអន់ថយកំហាប់ឆ្អឹងយើងអីក៏អត់ដូចមុនដែរអញ្ចឹងរកអីបើសុខភាពយើងបើសម្រស់យើងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណ